ឃើញសាមញ្ញសាមញ្ញប៉ុន្តែឈុតសម្លៀកបំពាក់ដែលលោកហុងដាស្លៀកថ្ងៃប្រកួតនោះតម្លៃខ្ពស់មិនធម្មតាមនុស្សមួយចំនួនចូលចិត្តវាយតម្លៃអ្នកដតីត្រឹមតែសម្លៀកបំពាក់និងរូបរាងខាងក្រៅដោយឡែកខ្លួនឯងខាងក្នុងពោពេញទៅដោយភាពអវិជ្ជមានជាក់ស្ដែងដោយឈុតសម្លៀកបំពាក់លោកហុងដាស្លៀកចូលរួមការប្រកួតរវាងកម្ពុជានិងទីម័រពាក់អាវពណ៌ខ្មៅហើយនឹងខោពណ៌ក្រឡាប្រផេះដែលមានអ្នករីគុណថាស្លៀកសម្លៀកបំពាក់មិនសមនឹងចូលរួមការប្រកួតនេះឡើយដោយឡែកបើមើលអំពីធាតុពិតនៃសម្លៀកបំពាក់នេះតម្លៃពិតជាមិនធម្មតានោះទេដែលអាខ្មៅលោកហុងដាបានពាក់នោះមានតម្លៃរហូតដល់ $229.34 ឯណោះចំណែកឯខោវិញគឺជាម៉ាក់ Brand Kusi តម្លៃរហូតដល់$1,231ឯណោះឃើញសាមញ្ញសាមញ្ញធម្មតាធម្មតាប៉ុន្តែសុទ្ធតែជាសម្លៀកបំពាក់ Brand មានតម្លៃមិនតិចនោះឡើយចា៎នេះគឺជាតម្លៃឈុតសម្លៀកបំពាក់របស់លោកហុងដាដែលបានពាក់នៅក្នុងកម្មវិធីថ្ងៃមុនធ្វើឲ្យមានអ្នករិះគន់ថាគាត់ស្លៀកពាក់មិនសមរម្យប៉ុន្តែធាតុពិតសម្លៀកបំពាក់របស់លោកហុងដាគឺពិតជាមានតម្លៃថ្លៃហើយគាត់ពាក់សមខ្លាំងមែនទែនចា៎តើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតើនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា